បាទនេះគ្រឿងបន្លាស់អោបាទនេះគ្រឿងបន្លាស់អោចូលស្ទុកបាទនេះស្ទុកធំហ្មងបាទគ្រឿងបន្លាស់បាទសម្រាប់យ៉ាងមហាកុករឡងអីមានមកផ្លែនេះអូដុំភ្លើងនេះបងប្អូនចង់បានដុំភ្លើងស៊ីនបាទដុំភ្លើងស៊ីនមានផ្លែហ្មងនេះបាទបិចបិចចាក់ណាមិនមែនដុំអាយយកមកបត់តែមសេនណាដុំស៊ីនចំហ្មងបាទចាញ់ពីក្រុមហ៊ុនអកម្ដងនិយាយរំចាញ់វាម្ដងហ្នឹងតែអានេះមកតិចបាទបងប្អូនចង់បានថ្មីមានថ្មីបាទកូនថ្មីនេះគ្រឿងអ៊ីសេបាទអានេះគ្រឿងបន្លាស់ផ្សេងៗបាទបងប្អូនត្រូវការគ្រឿងបន្លាស់អកកំភ្លេចនេះមានគ្រប់សេរីបាទមិនខ្វះទេសម្រាប់បងប្អូនណាខាងជុះជុលអកឬក៏គាត់ថាគាត់ចេះដោះតិចតួចយើងកំងតែគ្រឿងដោយើងអាចមានគ្រឿងដោតាមដងតែមានច្រើនបាទនេះអីរុំមកពេញលេងបងបាទហើយគ្រឿងប្រឡាក់អោបាទមើលអូនេះដុំក៏ដុំនេះដែរដុំយ៉ាងមហាដែរមិនតែជាប្រភេទដុំថ្មីបាទដុំទី2ហ្នឹងណាបាទបងប្អូនមើលយើងដឹងហើយវាថ្មីនឹងមកទឹកហើយនឹងសេនវាខុសគ្នាឆ្ងាយបាទនេះកៅស៊ូនេះបាច់កោបាច់កោណាដល់កៅស៊ូមើលគ្រប់ដែរហើយដុំភ្លើងប្រហែលណានេះនេះដុំភ្លើងអានេះស៊ីនចំបាទនេះថ្មីបងប្អូនយើងមើលវាខុសគ្នាណានេះខុសគ្នាបងប្អូននេះនេះថ្មីនេះមកទឹកបាទបងប្អូនមើលទៅដឹងនេះកស៊ូអបាទបច្ចៈដែរបាទនេះចាញ់ពីក្រុមហ៊ុនអត់មានទិញយកមកបត់ស្គត់បត់អីណាណានេះពីក្រុមហ៊ុនគេស្កែនអីគេហៅលេខកូដណាជួកូដរបស់ក្រុមហ៊ុនតែម្ដងអ្នកបងប្អូនយកទៅមិនខុសទេប្រើទនីគុណភាពហ្មងអត់ងាយខូចវិញណានេះរាប់មើលអូនរាប់មើលប្រហែលណានេះតែដុំភ្លើងទេណាដុំភ្លើងណានេះគ្រឿងបន្លាស់ហ្នឹងហើយក្នុងនេះយើងខីហើយនឹងពួកអ៊ីសេផ្សេងផ្សេងបាទនេះបងប្អូនត្រូវការគ្រឿងអកពេញបឹកតែម្ដងណាណាចូលស្ទុកទេអត់ត្រូវការកំងអីក៏មានណានេះគ្រឿងអ៊ីសេវាអ៊ីសេវាដុំភ្លើងកស៊ូបាទហើយគ្រឿងផ្សេងផ្សេងតែបងប្អូនត្រូវការនេះអត់ដែលធ្វើអត់ចាញ់បាទកំភ្លេចផ្ញើមកខាងខ្ញុំមកបាទខ្ញុំធ្វើជូនបាទនេះបតខាងគាត់នៅខេតគាត់មិនបាច់យកអកផ្ញើមកទេគាត់ផ្ញើតែខួរក្បាលនឹងមកឲ្យមកខ្ញុំធ្វើឲ្យខ្ញុំផ្ញើនេះទៅឲ្យគាត់វិញជាការស្រេចបាទនេះដល់សល់ប្រហែលទៀតអស់ហើយមាន900អីប្រហែល570អីណាក្រុមសេរីបាទនេះនេះយើងធ្វើរួចហើយធ្វើឲ្យគាត់លេខភ្ញៀវជូនគាត់ហើយយើងទេគាត់ចឹងណាបាទនេះថោសល់ពី3ដើមទៀតនេះដាក់ខាងក្នុងធ្វើឲ្យខ្ញុំខ្លាចម្ចាស់គាត់អត់មកយកទៅបាទនេះខាងនេះយើងត្រៀមនឹងធ្វើបាទនេះកាប់សាច់បាទហើយខាងនេះខាងលក់បាទមកទឹកស្រុកគេស្អាតស្អាតខាងនេះមកទឹកស្រុកខ្មែរបាទបងប្អូនចង់បានទូថ្លៃបាទមានទូថ្លៃបងប្អូនចង់បានមកទឹកស្រុកគេយើងមានមកទឹកស្រុកគេហើយមួយទៀតបងប្អូនចង់បានតែកោះគេបាទណាកោះគេមានសេរីថ្លៃត្រឹមតែ350ឡើងទៅកោះគេបានគេ50បាទហើយលើនោះមាន PA 700 PA 1000បាទហើយមួយយ៉ាងទៀតបងប្អូនថាអូឆ្លាញ់យ៉ាងមហាចង់បានយ៉ាងមហាកោះគេបាទម៉ាក់ SX ខាងខ្ញុំមានធានាជូន2ឆ្នាំបាទសម្រាប់ SX 900ហ្នឹងហើយតម្លៃវាធូរថ្លៃជាងទីផ្សារយើងនៅស្រុកខ្មែរហ្នឹងដោយសារ
មេខ្ញុំគាត់យកបានតម្លៃពិសេសមកយើងលក់តម្លៃពិសេសជូនបងប្អូនបាទត្រឹមតែ1000ស្ដើងទេបាទ1000ស្ដើងតម្លៃពិសេសនេះ PA 1000មកទឹកបាទក៏តម្លៃធូរថ្លៃដែរហើយសម្រាប់2100នេះស្អាតភ្លឹកតែម្ដងគិតឲ្យបងប្អូនតែមិនលៀនណាបាទបងប្អូនទិញពេលនេះបាទ910បាទ775អីមានទាំងអស់បាទនៅគ្រឿងប្រឡាស់បាទមានច្រើនទៀតបាទមិនទាន់ហើយឥឡូវអូនទៅទៅឆែកឆែកកស៊ូសិនបាទគឺក្រុមហ៊ុនដាក់មកគ្រប់ចំនួនអត់ដុំភ្លើងឯ IC ឯផ្សេងផ្សេងគ្រប់ចំនួនអត់ហ្នឹងណាបាទនេះអូនទៅរៀបបាទមានច្រើនតែម្ដងសម្រាប់គ្រឿងប្រឡាស់នេះបើដុំយ៉ាងហាដុំស៊ីនហ្មងបាទដុំស៊ីននេះដុំថ្មីបាទយើងមានទាំង2ប្រភេទបងប្អូនខ្លះក៏ចង់បានថ្មីយើងមានថ្មីឲ្យគាត់បងប្អូនខ្លះចង់បានមកទឹកយើងមានមកទឹកជូនគាត់ចឹងណាបាទ